ដែលបានសម្លាប់លោក Abe Senzo ដែលជាជាជដ្ឋាអតីតឯកនាំជប៉ុនមានតំណែងតំណងជាមួយក្រមសាសនាមួយនោះបានស្ដីបន្ទោចំពោះការបំផ្លិចបំលាំងខាងវត្ថុរបស់មະដាយខ្លួនហើយបានចំណាយពេលជាច្រើនខែរៀបចំផែនការវាយប្រហារដោយកំភ្លើងផលិតនៅផ្ទះនេះបញ្យងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី9ខែកក្កដាឆ្នាំ2022ទីក្រុងគ្រូដូនឹងប្រព័ន្ធសັບផ្សាយក្នុងស្រុកផ្សេងទៀតបានដក សំដីរបស់ជនសង្ស័យដែលសារភាពប្របពលិដ្ឋម្ដាយរបស់ខ្ញុំត្រូវបានរំពើតរងវត្ថុដោយក្រុមសាសនាមួយហើយវាជារឿងដែលធ្វើឲ្យខ្ញុំអាអន់ចិត្តពលិទីក្រុងណារាបានបដិសេធមិនធ្វើការអត្ថាធិប្បាយលើព័ត៌មានលម្អិតអំពីហេតុផលឬការរៀបចំរបស់ជនសង្ស័យយ៉ាម៉ាហ្គាមីឡៃរីឯប្រព័ន្ធផ្សព្វផ្សាយក៏មិនបានបញ្ចេញឈ្មោះក្រុមសាសនាដែលជនសង្ស័យបានលើកឡើងនេះដែរក៏បញ្ជាក់ថាអ្នកចិត្តខាងបានប្រាប់រយទារថាជនសង្ស័យ សាយាម៉ាហ្គាមីគឺជាមនុស្សអាយកោដែលមានឆ្លាតតបនៅពេលពួកគេនិយាយជាមួយទីភ្នាក់ងារសារព័ត៌មាន Kyodo បានដឹងថាជនសង្ស័យជឿថាលោក AB បានផ្សព្វផ្សាយក្រមសាសនាដែលធ្វើឲ្យមេដាយរបស់គេខ្វាយធនដោយសារតែការបរិច្ចាគទៅឲ្យក្រមសាសនានេះ